មកប្រអប់4000រៀលស្ទើរតែគ្រប់មុខហើយជាប្រភេទគ្រឿងសមុទ្រក្លុករបស់គាត់នេះនិយាយទៅគឺគាត់ promotion ត្រឹមតែប្រហែលថ្ងៃទេពីថ្ងៃហ្នឹងរហូតដល់ថ្ងៃទី13ខែមិនិនាណាដោយសារអបអរសិទ្ធិនារីអញ្ចឹងគាត់ promotion នេះសម្រាប់តែនារីនារីទេដែលមកទិញទើបបានតម្លៃពិសេសហ្នឹងហើយសម្រាប់ប្រុសប្រុសកុំតន់អាលអន់ចិត្តអញ្ចឹងបើមានស្រីស្រីអីហ្នឹងអាចនាំគាត់មកមកទិញគ្រឿងសមុទ្រនៅកន្លែងរបស់គាត់នេះគឺទទួលបានតម្លៃពិសេសមែនតើហើយសឹងតែគ្រប់មុខតែម្ដងលើកលែងតែប្រភេទ oyster នេះប្រភេទ oyster ហ្នឹងគាត់ក៏មានការបញ្ចុះតម្លៃដែរឥឡូវគាត់លក់ឲ្យត្រឹមតែមួយប្រអប់10000ទេហើយសម្រាប់ក្តាមថ្មក្តាមអីគឺតម្លៃតាមហ្នឹងហើយចំពោះត្រីសាម៉ុនមានតាំងពីពគាមានតាំងពីអាត្រីលឿងលឿងនេះខ្ញុំភ្លេចឈ្មោះបាត់ហើយហើយក៏ដូចជាដៃមឹកដៃអីហ្នឹងគឺគាត់តម្លៃលក់គឺត្រឹមតែ4000រៀលទេមកប្រអប់គេមានបន្លែមានសណ្តែកគួរមានអីដូចអ្នកនរគ្នាបានឃើញនេះអញ្ចឹងឡើងតំណងហើយក៏ដាក់ជាមួយនឹងអាខ្ទុំទេសជាមួយនឹងអឺ អាអាខ្ទឹមលីងខ្ទឹមអីចឹងណាដាក់ទៅឈ្ងុយឈ្ងុយហើយអាគ្រឿងរបស់គាត់ដិតល្អមែនតើដាក់ទៅរៀងហិលហិលមកអូចាប់ជាតិហើយសម្រាប់កន្លែងរបស់គាត់មានឈ្មោះថា The Vibe ដែលគាត់មានទីតាំងនៅម្ដុំផ្លូវក្រោយសាលាទួលគោកណាអ្នកនរគ្នាប្រហែលជាស្គាល់ហើយនៅនឹងគឺគាត់មានលក់ម្ហូបអាហារសម្បូរបែបមែនតើគ្រឿងខ្ចប់មិនថាអាពីងមិនថាចង្រិតមិនថាកដោបហើយល្បីខ្លាំងជាងគេនឹងហើយកន្លែងគាត់គឺធ្វើអាបាញ់ត្រាងនិងបាញ់ត្រាងក្លុកហ្នឹងគឺគាត់នៅតែលក់ដាច់ប្រចាំថ្ងៃតែម្ដងគេមានគ្រឿងច្រើនហើយឥឡូវនេះគាត់ចេញអាម៉នុយថ្មីដែលខ្ចប់ឲ្យធ្វើ promotion នឹងទៀតគឺជាប្រភេទគ្រឿងសមុទ្រក្លុកហើយគាត់ប្រាប់ថារាល់គ្រឿងសមុទ្ររបស់គាត់មិនថាអ្នកនរគ្នាទិញ oyster ឬក៏ទិញអីទេគឺគាត់លាងគេហៅលាងច្រើនទឹកណាដើម្បីឲ្យវាកាត់ឆ្អាបគាត់លាងតាំងពីសូដាលាងតាំងលាងតាំងពីអីទៀតដោយដែលអ្នកនរគ្នាបានឃើញអញ្ចឹងតាំងពីការរៀបចំតាំងពីអីហ្នឹងគឺគាត់ប្រកែនៅក្នុងការរៀបចំហើយងាយស្រួលមែនតើសម្រាប់អ្នកដែលចូលមកខ្ចប់អីនៅកន្លែងគាត់ហ្នឹងគឺម្ហូបអាហារគាត់រៀបចំជាទូជាទូនៅខាងមុខហាងហ្នឹងតតែម្ដងងាយស្រួលឲ្យយើងមកខ្ចប់មកអីចឹងទៅហើយអ្វីដែលខ្ញុំចាប់អារម្មណ៍គឺតាក់ទងជាមួយនឹងការរៀបចំរបស់គាត់គាត់ប្រកែរៀបចំមែនតើដោយដែលបានឃើញហ្នឹងចឹងហើយសម្រាប់កន្លែងរបស់គាត់មិនមែនអ្នកនរគ្នាមកមកទៅត្រឹមខ្ចប់ទេយើងអាចទៅអង្គុយញ៉ាំអីឈៀលឈៀលជាមួយនឹងបរិយាកាសគាត់មានកង្ហាលធំធំមានអីចឹងណាយើងអង្គុយលហើយលហើយតិចស្រួលម្យ៉ាងដែរអាចមកអង្គុយញ៉ាំអីជាមួយនឹងមិត្តភ័ក្តិក៏បានឬក៏យើងខ្ចប់យកទៅញ៉ាំនៅផ្ទះក៏បានដែរហើយ promotion របស់គាត់ដូចខ្ញុំបានប្រាប់ចឹងណាដើម្បីអបអរសិទ្ធិនារីអញ្ចឹងរាល់នារីនារីទាំងអស់អាចមកខ្ចប់គ្រឿងក្លុករបស់គាត់ហ្នឹងមកប្រអប់4000រៀលមានតាំងពីបកាមានតាំងពីដៃមឹកមានត្រីសាម៉ុនមានអីចឹងទៅហើយបើសិនជាចង់បាន oyster គឺថែម6000ទៀតមកមកប្រអប់ត្រឹមតែ10000ទេគាត់ថារលក់1រៀលទៀតណាប៉ុន្តែគាត់ថាអេបើលក់1រៀលទៅអត់រួចខ្លួនទេអត់រួចដើមអញ្ចឹងគាត់លក់ត្រឹមតែមករួចដើមទេមកប្រអប់10000អ្នកនរគ្នាអាចមកទិញបានណាហើយសម្រាប់ព័ត៌មានលម្អិតតាក់ទងជាមួយនឹង The Vibe ខ្ញុំនឹងទម្លាក់ជូននៅក្នុង comment វីដេអូខាងក្រោមហើយអរគុណអ្នកនរគ្នាបានតាមដានវីដេអូមួយនេះចាំជួបគ្នានៅវីដេអូក្រោយទៀត bye bye.